ថ្ងៃប្រាំងត្រង់ប្រសូតការឈើលលលូតខំត្រង់ស្រូតចាញ់ផ្លាកាលលស្លឹងលលត្រួយគ្រប់ទើសាសំលេងបាសីនឹងបាសានៅក្នុងប្រឹងសាប្រៃលំភេនីមាយាជាខ្សានត្រីតនសំប្រឹងប្រៃក្នុងហរតីយល់សំទេសាលប្រឹងចេញកាលអសោភីបុផាមានមាលើពោសធារិកសំប្រំគ្នាដោយសួនបុផាសាលប្រឹងរាំងដើមធំការិកចិត្តចុំតាំងពីគល់ដល់ចុងប្រឹងសាបាសីស្រែកជាងយ៉ាងខ្ញៀវខ្ញាធ្វើឲ្យប្រតិជប់ស្នេហាសម្រាប់កាយាក្រំលំរាំងនេះបួនឈប់ត្រូវសំរាំងព្រះនាងចោចាចេញពីរត់យានជុំនេះយើងឈ្មោះតំរងត្រង់មលុបនេះខ្ចោកម្មវិជ្ជវិទ្យមិនប្រហែចេញផុតរត់តែស្រាប់ឈើអូតូយាងឈោមតាមែក្រាំងតែមែងពោះខ្លាំងផុតពីដៃហួងចំហព្រះហັນប្រឹងឈោខំប្រឹងឈោព្រះហັນព្រះនាងស្រវារមេចរាំងទុនតោព្រះនាងតោបានថ្ងៃសុខ15កើតថ្ងៃត្រង់ពួឆាតពេញបរមីខែពិសាំងឆ្នាំចោដំខែត្រង់ចេញចាព្រំដែននគរវេទាំងហັນជាងដែនម្ខាងអ្នកនគរក្បិលផងប្រសូតនោះមកភ្លាមទេវតាឈរត្រៀមចាំតទួលដល់សំណោះដំណាត្រង់ជាងអិតមានតួ7ជំនាញសំអិនខ្ចោឈ្មោះទាំងអត់ដោយ៉ាងខ្លាំងព្រាំងភាំងទៅតបក្រុមឆានទៅទាំងប៉ុន្មានកាន់ទៅ10តូច9ពុំមានអ្នកណាអើយលើកខ្លួនទៅកត់សម្គាល់ទៅទាំង4ឈរយ៉ាងមកមុនកាន់ទៅអត់ដកាឈុកត្របាទីបុផាមាននារីស្គូស្គីក្លាន់បបសំនុទេវតាសាធុពោការាំងជំរូជ្រោឡើងក៏ថ្វាយសាធុពោសពក្រុមប្រកាទើបត្រង់សៃហានិតព្រះហោស្ដាំទៀតឡើងទៅលើជាសញ្ញាព្រះហោខាងឆ្វេងអល់ពុទ្ធាព្រះពោធិសត្វបនលើថាជាជាសាស្ដានៅក្នុងលោកីអង្គសង្ឃភិវិជាបនលើឡើងថាខ្លួនអញជាកំពូលនៃលោកជាបង្គោលដល់ភាសាជាងគេវិសេសក្នុងលោកជាតិអ្នកចំបងជាងគេទាំងអស់ក្នុងលោកជាតិនេះគឺជាតិកំណើតចុងក្រោយអំណាចជាតិនេះទៅអាត្មាអញលែងនៅមិនកើតស្លាប់នោះទៀតឡើយកើតមកជាតិនេះគឺជាតិចុងក្រោយមិនមានកើតស្លាប់នោះទៀតឡើយជាតិចុងក្រោយបង្ហើយនៃអាត្មាអញ